មិនដូចក្រឹងមួមលែងមិនចាញ់ឈឺចាប់ទេអើយទុំខឹងរាល់ថ្ងៃគ្មានអ្វីព្រួយជំសងជួបពេលណាក៏មកញញឹមមិនដែលចេះសោះក៏ក្រំសួរចំមានអារម្មណ៍ដូចមនុស្សគៀងម្ដងម្ដងហើយតែទ្រាំទ្រាំព្រោះខ្ញុំស្រឡាញ់គេសុំជំធ្វើជាតុក្កតាជោមិនចង់បង្កបញ្ហាស្នេហាស្នេហាខ្ញុំផ្លាប់ដងពេលមុនធ្លាប់ជាមនុស្សមួតច្រើនពេលនេះខ្លាចជាមនុស្សគោខ្លាឆ្លោះគ្នាមនុស្សតំកតាដូចជាខ្ញុំពេលខ្ញុំគេក៏ឆុងឡាយមកពីខ្ញុំរឹងមាំពេកទៅផ្សេងគេឆ្ងល់មនុស្សតំកតាចូលម្នាក់នឹងគ្មានអ្នកណាដែលចង់ខ្វល់តើខ្ញុំត្រូវការអ្នកយល់ចិត្តទេចិត្តនឹងអារម្មណ៍ក្រៀមក្រំក៏ញោញឹមបានក្រំពេលខ្ញុំមិនដឹករងមួមលែងមិនចាញ់ឈឺចាប់ទេអើយទុំខឹងរាល់ថ្ងៃគ្មានអ្វីព្រួយជំសងជួបពេលណាក៏មកញញឹមមិនដែលចេះសោះក៏ក្រំសួរចំមានអារម្មណ៍ដូចមនុស្សមុននឹងចង់លក់ផលិតផលដាច់លក់ខ្លួនឯងដាច់សិនណាខ្ញុំស្ទើរគាំងម្ដងម្ដងហើយតែទ្រាំទ្រាំព្រោះខ្ញុំស្រឡាញ់គេនាងធ្វើបែបហ្នឹងគឺល្អហើយជាតុក្កតាជោមិនចង់បង្កបញ្ហាស្នេហាស្នេហាខ្ញុំផ្លាប់ដងពេលមុនធ្លាប់ជាមនុស្សមួតច្រើនពេលនេះខ្លាចជាមនុស្សគោខ្លាឆ្លោះគ្នាមនុស្សតំកតាដូចជាខ្ញុំពេលខ្ញុំគេក៏ឆុងឡាយមកពីខ្ញុំរឹងមាំពេកទៅផ្សេងគេឆ្ងល់មនុស្សតំកតាចូលម្នាក់នឹងគ្មានអ្នកណាដែលចាំខ្វល់តើខ្ញុំត្រូវការអ្នកយល់ចិត្តទេចិត្តនឹងអារម្មណ៍ក្រៀមក្រំក៏ញញឹមបានក្រំពេល
Amazing taste. Gansberg, a real German premium beer. Idol. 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 I confidence.